Gracias.
ទៅតាមហូមមកដាក់វាយរបស់គូទៀតនៅមានអ្នកធ្វើរបស់គូទៀតមែនទួលដែរប្រឡងដែរមកវាយមកមែនកាន់តែខំខាងអស់លុយទៅវាខកវាឡើងនេះអូអូមកដែរខ្ញុំយកដែរដាក់ខ្សែអំដុំមកកាងយកមកកាងមកចាយយកអំមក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 ចាស់ទីដល់មកពេលណាដែលវាចេះស៊ីបាយស៊ីបបស្ទៀតហើយមកចឹងហាច់ក្បាលដែរទៅថយណាមកហើយវាមកពីដល់ចឹងទៅខ្លួនណាពីចាញ់ពីទីកាយទៅទៅចាំយើងរួមបាយចាំថាពួកគុំឡាទៅអញ្ចឹងចាំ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 ច
នៅបាយនៅបាយ